tu bay nhom chi yem sap sai yang na ko kwat nai katha vi at payao tru muay ko katha eung kron ta ka samnot thang plastic kai chnai nang hat ai ban luk nang hong tamai thlai mae rong lại đi sơ call và các ban nhà pe mà chăn nằm ấy cứ chia cùng rong muối đại dương rất quan trọng từ lâu cá chui sợi dây trong sản phẩm mà bộ quần mình càng nghe thở đại bộ dương cái chân này thằng sản phẩm plastic từ chia lỗ bao đại dương ai lụa ban cả đôi chia rong chấm nồi ban chui từ đầu bộ quần đại bộ quần ở mình càng nghe thở cả đôi chia sợi dây chui riêng trong sản phẩm trong khai sinh đẹp toàn lòng đại ประตูพ่อได้เยอะชนัยปิดทั้งพลาสติกนั่งต่างอ้อยยังไอ้เฟอร์จีกระบบกระตรอยู่เต็มแซ่กระดักกรอบจานกำราตกตะนอบเชิงกระโดเชียกระดักกรอบแก้วกระบบยู่ดักดอกตะกือยังมีชราสันทานเหมือนแต่ตะตามดำไรการระบาดที่จะช่วยในกอดไอ้กระมังให้มันตรมแต่ที่ประเภทเซ็มเซ็นได้กอดไอ้กระมังกระโดเชียเชื่อเรื่องในประเภทปอได้กอดไอ้จังมันตะตามจำนวนจะกอดเดียวជាស្ដែងថងសម្រាប់ដែលយើងយកមកប្រើទាំងអស់ហ្នឹងគឺយើងយកមកដំបូងគឺយើងត្រូវយកវាទៅបោកបោក3ទឹកបោកហើយលាងសាប៊ូហើយបន្ទាប់មកយើងយកវាទៅហាលរយៈពេល1ថ្ងៃទៅ2ថ្ងៃឲ្យស្ងួតកុំឲ្យមានក្លិនបន្ទាប់មកយើងយកវាទៅកាត់យើងវាទៅកាត់ហើយយើងចងវាគួចវាចូលគ្នាឲ្យវែងជាខ្សែហើយយើងត្បាញវាដូចតែយើងប៉ះអាយប៉ះអីធម្មតាអញ្ចឹងប៉ុន្តែគ្រាន់វាមានភាពលំបាកដែរសារវាជាប្រភេទកស៊ូហើយវាតឹងពិបាកក្នុងការត្បាញខ្លាំងមែនតើមូលហេតុដំបូងដែលពួកខ្ញុំបង្កើតឡើងហ្នឹងយើងអត់ទាន់មានចេញជារូបរាងច្បាស់លាស់ទេយើងគ្រាន់តែជាគំនិតមួយដែលយើងចង់បង្កើតជាមួយនឹងធីមទូចមួយដែលយើងគិតថាយើងគួរតែធ្វើអីបានដើម្បីជួយទាំងសហគមន៍ក៏ដូចជាបរិស្ថានក្នុងប្រទេសកម្ពុជាផ្ទាល់អញ្ចឹងទៅពួកខ្ញុំបានមានគំនិតមួយព្រឹកដើមថាចុះបើសិនជាយើងអាចច្នៃកាកសំណល់ថង់ផ្លាស្ទិកហ្នឹងទៅជារបស់ផ្សេងផ្សេងដែលយើងអាចលក់ក៏ដូចជារកចំណូលបានជួយទៅដល់អ៊ំអ៊ំចាស់ជរានៅក្នុងខេត្តសៀមរាបមួយនឹងបានអញ្ចឹងហើយក៏ពួកខ្ញុំចាប់ផ្ដើមប្រផុសជាគំនិតនឹងមួយទៅក្នុងproject ដ៏ធំមួយ challenge ដែលខ្ញុំបានជួញហ្នឹងឈ្មោះថា Aquatic of Challenge ដែលខ្ញុំធ្វើនៅក្នុងគម្រោងឆ្នាំ2021ឆ្នាំមុនហ្នឹងដែលគម្រោងហ្នឹងគឺគេជ្រើសរើសទូទាំងពិភពលោកឲ្យតែយើងជាអ្នករៀននៅក្នុង Hospitality Major គឺយើងអាច apply ចូលទៅក្នុងហ្នឹងដើម្បីធ្វើការប្រកួតបានហើយហើយពួកយើងបានឈ្នះសម្រាប់ថ្នាក់លេខ3ទូទាំងពិភពលោកទៅលើគម្រោង Lady Circle ផ្ទាល់ផងដែរជាក់ស្ដែងឥឡូវហ្នឹងដើម្បីធ្វើវាឲ្យចេញទៅជារូបរាងខ្ញុំក៏បានខុបបារ៉េតក៏ដូចជាមានដៃគូសហការជាមួយនឹងបងស្រីបៃតងដែលគាត់ជាអ្នកគ្រប់គ្រងទៅលើការផលិតផលិតផលរបស់ Lady Circle ផ្ទាល់នៅក្នុងខេត្តសៀមរាបនឹងផ្ទាល់ផងដែរបងខ្ញុំជួប Lady Circle ចិត្តមួយឆ្នាំចាដោយសារពួកគាត់ start ដំបូងដោយសារគាត់ជានិស្សិតអញ្ចឹងគាត់មានកម្រងតាក់ទងនឹង project សាលាតាក់ទងនឹងការកែច្នៃ plastic ដែរអញ្ចឹងទៅពួកខ្ញុំក៏បាននិយាយគ្នាហើយគាត់ក៏បានសួរនាំប្រវត្តិរបស់ស្រីបៃតងក្រោយមកទៀតក៏ពួកខ្ញុំចាប់ផ្ដើមធ្វើការមួយគ្នាគាត់បានធ្វើ marketing ផ្សព្វផ្សាយតាក់ទងនឹង page របស់ស្រីបៃតងហើយពួកខ្ញុំបានសាប់ពួកខ្ញុំ cooperate មួយគ្នាទៅក៏គាត់ promote page ទាំងពីរឡើងជាក់ស្ដែងក្រុមខាងខ្ញុំស្រីបៃតងគឺពួកខ្ញុំខាង production អញ្ចឹងខាង Lady Circle គាត់អ្នកធ្វើ marketing និងផ្សព្វផ្សាយទៅក្រៅអញ្ចឹងពួកខ្ញុំមានសហគមន៍ថាមានធីមចាស់ចាស់អញ្ចឹងពួកខ្ញុំនៅតែផ្ដល់ការងារឲ្យគាត់ការធ្វើគម្រោង Lady Circle នឹងផ្ទាល់នឹងគឺខ្ញុំអាចធ្វើ marketing skill ផ្សេងផ្សេងដើម្បីប្រម៉ូទទៅលើ product យើងផ្សេងផ្សេងក៏ដូចជាខ្ញុំចេះតាំងពីរបៀបធ្វើຫມិច្ចការនិយាយការ persuade ការធ្វើຫມិច្ចឲ្យគេទិញយើងធ្វើຫມិច្ចឲ្យគេស្គាល់ពីគម្រោងយើងធ្វើຫມិច្ចឲ្យគេជួយ support យើងគឺខ្ញុំចេះរបៀបហ្នឹងហើយខ្ញុំអាចតាក់ទងទៅលើអង្គការធំៗផ្សេងផ្សេងដើម្បីឲ្យគាត់ជួយប្រម៉ូទយើងហើយមិនត្រឹមតែទៅលើ product ថង់ plastic ពាក់ព័ន្ធទៅនឹងបរិស្ថានយើងទេប៉ុន្តែខ្ញុំអាចធ្វើជាសម្លេងទៅឲ្យស្ត្រីផ្សេងផ្សេងឯគាត់គិតថាអូមិនមែនត្រង់តែយើងក្មេងមិនមែនគ្រាន់តែយើងជាស្ត្រីមិនត្រឹមថាពូជសាសសាសនាអីទាំងអស់តែយើងអាចជួយ support អាចឈរដើម្បីគ្នាបានទាំងអស់ផងធ្វើអីទាំងអស់យើងទាមទារការស្រឡាញ់អញ្ចឹងបើសិនជាយើងអត់បង្កើតក្តីស្រឡាញ់យើងឲ្យខ្លាំងទៅលើបញ្ហាបរិស្ថានក៏ដូចជាបញ្ហាជួយទៅលើស្ត្រីផ្សេងផ្សេងទេខ្ញុំគិតថាវាពិបាកនឹងយើងខំប្រឹងរហូតដល់លើចិត្តរយៈពេល2ឆ្នាំនេះគឺពិបាកខ្លាំងមែនតើបង